សូមគោរពនិងជម្រាបសួរពុកម៉ែបងប្អូនដែលនិយមតាមដានព័ត៌មានតាមបណ្ដាញសង្គម YouTube ជាទីមេត្រីពេលនេះនឹងខ្ញុំសូមជូនព័ត៌មានមួយដែលតកតងទៅនឹងរូបភាពប៉ុន្មានសញ្ញករបស់កញ្ញាមាសសុខសុភានិងលោកថេណាបង្កឲ្យមានមន្ទិលសង្ស័យសម្រាប់ក្រុមអ្នកគ្រប់គ្រងចាឥឡូវយើងទៅមើលរូបភាពទាំងអស់គ្នាគឺមានភាពស្និទ្ធស្នាលយ៉ាងម៉េចខ្លះបានជាធ្វើឲ្យអ្នកគ្រប់គ្រងគាត់មានការសង្ស័យចាក្រំតែឃើញភ្លាមធ្វើឲ្យទស្សនិកជនចាប់អារម្មណ៍ចំពោះកញ្ញាមាសសុខសុភាតារាចម្រៀងល្បីនៅក្នុងប្រទេសកម្ពុជាជាមួយនឹងម្ចាស់បទខុសចំនួនលោកថេណាដែលបានបញ្ចេញនូវរូបភាពស្និទ្ធស្នាលជាច្រើនសន្លឹកគួរឲ្យចាប់អារម្មណ៍ដោយមានការលើកឡើងថាក្រោយពេលដែលកញ្ញាមាសសុខសុភានិងលោកថេណាខ្លាចជាអ្នកតំណាងឲ្យម៉ាកនាឡិកាតែមួយរួមគ្នាទស្សនិកជនសង្កេតឃើញថាអ្នកទាំងពីរបានបង្ហោះរូបថតបញ្ចេញនូវសកម្មភាពស្និទ្ធស្នាលយ៉ាងខ្លាំងដោយអ្នកខ្លះគិតថាជាគូស្នេហ៍របស់កញ្ញាមាសសុខសុភាតារាទាំងពីរនេះធ្លាប់បានចាប់ដៃគ្នាផលិតនៅបទចម្រៀងបែបមនោសញ្ចេតនាសម្រាប់មិត្តយុវវ័យហើយនៅក្នុងនោះបទចម្រៀងរបស់អ្នកទាំងពីរទទួលបានជោគជ័យហើយមានការគាំទ្រយ៉ាងខ្លាំងពីសំណាក់យុវវ័យទោះជាយ៉ាងណាតាមរយៈ MyTV Plus កញ្ញាមានសុខសុភានិងលោកថេណាបានបញ្ជាក់ទៅទស្សនិកជនសូមកុំឲ្យមានការយល់ច្រឡំថាគាត់ទាំងពីរនាក់គឺជាគូសង្សារនឹងគ្នាអីដោយរូបទាំងនោះគ្រាន់តែជាការថតស្ពតពាណិជ្ជកម្មឲ្យក្រុមហ៊ុននានាតែប៉ុណ្ណោះចារូបភាពស្និទ្ធស្នាលនេះគឺគ្រាន់តែជាការថតស្ពតពាណិជ្ជកម្មឲ្យក្រុមហ៊ុននានាតែប៉ុណ្ណោះគឺបងប្អូនក៏មានការយល់ច្រឡំអីចានេះគឺជាការបញ្ជាក់របស់កញ្ញាមីសុខសុភាគឺយើងឃើញដំបូងគឺស្មានតែគឺជាចំណងស្នេហាអីមួយតាមពិតគឺជាការផ្សាយពាណិជ្ជកម្មនាឡិកាតែប៉ុណ្ណោះចាគឺបងប្អូនបានស្គាល់ហើយតារាចម្រៀងទាំងពីរនាក់នេះគឺមានការគ្រប់គ្រងខ្លាំងពីសំណាក់យុវវ័យរបស់យើងផងដែរចាចា៎ហើយព័ត៌មាននេះក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមជួយចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតចា៎អរគុណច្រើន